Hello សួស្តីអ្នកនរគ្នាថ្ងៃនេះគឺយើងមកបន្តប្រធានបទយើងទៀតតាក់ទងជាមួយនឹងការប្រឡងពេទ្យហើយវីដេអូថ្ងៃហ្នឹងពិតជាពិសេសខ្លាំងមែនតើអញ្ចឹង topic យើងថ្ងៃនេះគឺមូលហេតុដែលខ្ញុំប្រឡងពេទ្យធ្លាក់បន្ទាប់ពីបានលើ topic ហើយប្រកាសជាមានបងប្អូនមួយចំនួនគាត់ឆ្ងល់ហើយថាបង topic មកកណោមួយថ្ងៃព្រមយកមកនិយាយបើឯងយកអី topic ដែលឲ្យគេខ្លួនឯងមកនិយាយអញ្ចឹងមែនពីដំបូងណាពេលដែលខ្ញុំប្រឡងពេទ្យធ្លាក់ភ្លាមភ្លាមណាគឺបាក់ទឹកចិត្តខ្លាំងមែនតើហ្មងពេលហ្នឹងគឺមានមិត្តភក្តិខ្ញុំម្នាក់គាត់ប្រឡងពេទ្យធ្លាក់ដែរហើយពេលហ្នឹងក៏តែនិយាយគ្នាយំពេញនឹងឯងហើយខ្មាស់គេរៀនទៅណាទេប៉ុន្តែបន្ទាប់ពីយូរទៅណាយើងចាប់ដើម heal មកវិញណាយើងចាប់ដើមដឹងថាតែប៉ុន្តែការប្រឡងវាមានធ្លាក់មានជាប់ហ្នឹងឯងវាជារឿងធម្មតាទេអញ្ចឹងយើងត្រូវចេះទទួលយកអញ្ចឹងណាហើយក៏ចាប់ដើមយល់មកវិញថាមនុស្សយើងតើតែវាមានភាពបរាជ័យទៅវាមានភាពជោគជ័យដូចគ្នាអញ្ចឹងហើយយើងគ្រាន់តែយកភាពបរាជ័យយើងជាមេរៀនដើម្បីឲ្យយើងបាន learn ទៅថ្ងៃមុខទៀតអញ្ចឹងណាចំពោះគោលបំណងដែលខ្ញុំយក topic នេះយកមកនិយាយដោយសារតែខ្ញុំឃើញមាន content ជាច្រើនដែលគេនិយាយតាក់ទងជាមួយនឹងការឲ្យ tip advice អីផ្សេងផ្សេងប៉ុន្តែអត់សូវឃើញមាន content ណាដែលនិយាយតាក់ទងជាមួយនឹងភាពបរាជ័យអីផ្សេងផ្សេងហ្នឹងទេអញ្ចឹងហើយអឺខ្ញុំចង់លើក content នេះមកដើម្បីឲ្យអ្នកគ្នាដឹងថាផ្លូវហ្នឹងខ្ញុំដើរទៅអត់ជោគជ័យទេខ្ញុំដើរទៅបរាជ័យអញ្ចឹងហើយអ្នកគ្នាកុំដើរផ្លូវហ្នឹងអីឬមួយក៏អ្នកគ្នាគួរតែជៀសវាងផ្លូវហ្នឹងទៅអញ្ចឹងណាប៉ុន្តែក៏ខ្ញុំចង់សុំបញ្ជាក់ដែរថាផ្លូវហ្នឹងគឺខ្ញុំដើរទៅវាអត់ជោគជ័យនិយាយទៅវាជាផ្នែកហ្នឹងរបស់ខ្ញុំទេវាអាចនឹងមានអីច្រើនជាងហ្នឹងទៀតតែខ្ញុំវាគ្រាន់តែជាកត្តាទូចដែលខ្ញុំជួបអញ្ចឹងហើយខ្ញុំគ្រាន់តែយកមកចែករំលែកអ្នកគ្នាឲ្យអ្នកគ្នាបានដឹងហើយជៀសវាងកុំដើរផ្លូវអញ្ចឹងអីអញ្ចឹងណាអញ្ចឹងកុំឲ្យខាតពេលវេលាយូរគឺយើងចូលដល់ topic តែម្ដងអញ្ចឹងមូលហេតុធំបំផុតដែលធ្វើឲ្យខ្ញុំប្រឡងពេទ្យធ្លាក់គឺការធ្វើប្រហែសការពិតទៅបើនិយាយពីសកម្មភាពនៃការធ្វើប្រហែសហ្នឹងគឺខ្ញុំមានតិចមែនតើខ្ញុំអត់សូវធ្វើប្រហែសទេប៉ុន្តែអាសកម្មភាពទូចវាទៅជាមូលហេតុធំវិញអ្នកគ្នាយល់អត់ដោយសារតែអាទូចហ្នឹងហើយវាបង្កើតទៅជាកត្តាហើយនឹងមូលហេតុអីផ្សេងផ្សេងផ្សេងមកទៀតអ្នកគ្នាដឹងធ្វើប្រហែសមកចឹងពេលហ្នឹងគឺអ្នកគ្នាដឹងហើយយើងទៅតែប្រឡងទី12ហើយហើយយើងខំប្រឹងមកមួយឆ្នាំដែរហត់មែនតើអញ្ចឹងគឺយើងចាប់ដើមចង់ relax chill អីចឹងណាឲ្យយូរបន្តិចប៉ុន្តែពេទ្យបន្ទាប់ពីបាក់ឌុបហ្នឹងបានតែមួយអាទិត្យទៅពីរអាទិត្យគឺចាប់ដើមរៀនពេទ្យហើយអញ្ចឹងយើងក៏គិតថាអើនៅរៀង chill នៅរៀងអីចឹងណាហើយទៅរៀនទៅរៀនគួរទៅរៀនអីធម្មតាប៉ុន្តែដល់ពេលមកផ្ទះអត់សូវបានធ្វើស្វ័យសិក្សាតែយើងគិតថាចាំតិចទៀតចាំតិចទៀតអញ្ចឹងណាមានណាតិចទៀតតិចទៀតហ្នឹងវាដល់សល់តែមួយខែកន្លះទៀតដល់ថ្ងៃប្រឡងអីមានណាពេលហ្នឹងចាប់តាមបុកបដ ாய் ពេលដែលបុកសុទ្ធទៅហ្នឹងណាចាំចេះប៉ុន្តែអត្រាដែលយើងជួបហានិភ័យគឺវាងាយភ្លាត់បើយើងធៀបជាមួយនឹងអ្នកដែលគេរៀនតាំងពីដើមមកគឺគេធន់ជាងយើងហ្មងគេធ្វើអត់សូវភ្លាត់ទេអត្រាដែលគេភ្លាត់ហ្នឹងគឺតិចមែនតើប៉ុន្តែបើយើងយើងចេះយើងចាំដូចគេអញ្ចឹងប៉ុន្តែធ្វើទៅវាអាសាភ្លាត់ដោយសារតែយើងខំបុកណាទី2វិញគឺដូចយើងមើងងាយគូប្រកួតប្រជែងមួយយើងអញ្ចឹងពេលហ្នឹងខ្ញុំមិនមែនមើងងាយអីទេហើយក៏មិនបានជាគិតអីចឹងដែរគ្រាន់តែវាជាកូនចិត្តទូចមួយទេដែលខ្ញុំគិតថាខ្ញុំខ្លាំងដែរអញ្ចឹងណាហើយខ្ញុំគិតថាអ្នកដែលគេប្រឡងមកយើងហ្នឹងក៏សមត្ថភាពគេមិនសូវជាលើសយើងប្រហែលណាខ្ញុំគិតអញ្ចឹងតែវាជាកូនចិត្តទូចមួយទេប៉ុន្តែអ្នកគ្នាតែដឹងថាយើងខ្លាំង10គេខ្លាំងជាងយើង100ដងហើយមួយទៀតដែរវាគ្រាន់តែជាកូនចិត្តដូចគ្នាខ្ញុំគិតថាប្រឡងមកដប់បាន B ដែរមិនដែលប្រឡងពេទ្យធ្លាក់អីតែវាគ្រាន់តែជាកូនចិត្តទូចមួយទេមានណែធ្លាក់មែន ហើយមួយទៀតសុំថាឲ្យខ្លួនឯងចោះអាជើងទាយបកែទាយណាអឹងដល់ពេលយើងចាប់ដើមសុទ្ធចាប់ដើមចេះទាយបកែទាយមែនតើហើយនៅក្នុងហ្នឹងលោកគ្រូនាងបោពេលខ្ញុំរៀនមួយគាត់គាត់មានឲ្យចំណាំលំហាត់មួយចំនួនណាដូចជាលំហាត់ចំណោតបមាគឺលំហាត់មួយគាត់ហៅថាទឹកត្រីទឹកស្អៀវហើយលំហាត់មួយទៀតគឺពីរ៉ាមីតអញ្ចឹងណាហើយខ្ញុំឃើញថាទឹកត្រីទឹកស្អៀវហ្នឹងអាសាចេញណាហើយវាទៅមិនចេញហើយអញ្ចឹងណាខ្ញុំគិតថាវាមិនចេញទៀតទេវាទៅចេញចេញពីរ៉ាមីតអីណានោះយើងទាយអញ្ចឹងណាមានណាប្រឡងទៅចេញអាទឹកត្រីទឹកស្អៀវហ្នឹងហើយខំបុកបុកអាពីរ៉ាមីតនោះសួរចេះអត់ចេះតែវាភ្លាត់ហ្នឹងហើយវាភ្លាត់ប៉ុន្តែអ្វីដែលខ្ញុំនិយាយពីខាងលើហ្នឹងវាគ្រាន់តែជាកត្តាទូចទូចទូចទេប៉ុន្តែអ្វីដែលជាមូលហេតុពិតប្រាកដណាគឺខ្ញុំធ្វើលំហាត់គណិតខុសមួយលំហាត់ហើយលំហាត់ដែលខុសហ្នឹងគឺចំចំណោតបមាទៀតដែលពេលហ្នឹងដូចជា12បន្ទុកម្ដង13បន្ទុកម្ដងខ្ញុំអត់សូវច្បាស់ដែរតែខ្ទង់ប៉ុណ្ណឹងពេលហ្នឹងគឺខ្ញុំគិតថាអើគេចេញពីរ៉ាមីតហ្នឹងវាអាពីរ៉ាមីតហ្នឹងវាអត់សូវឃើញចេញ ហើយខ្ញុំគិតថាវាលំបាកដែរអញ្ចឹងប្រកាសជាចេញហីមានណាចេញចេញអាទឹកត្រីទឹកស៊ីអ៊ូហ្នឹងយើងខំបុកបុកអានោះអាបាក់នោះប៉ុន្តែដល់ពេលអានេះយើងចេះដែរយើងចាំដែរតែគាត់ថាវាផ្្លាត់យើងវាហាត់ស្ទើអានោះវាហាត់ស្ទាត់ជាងអានេះហាត់ស្ទើអញ្ចឹងណាហើយអ្នកគ្នានឹងខ្ញុំខុសមកទេខ្ញុំដឹងខ្ញុំដឹងខ្ញុំចាំថាហ្នឹងវា x ការ៉េហើយតែដល់ពេលអាដៃនេះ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 វាទៅសរសេរ x គ្រូក្បាលគិតថាហ្នឹង x ការ៉េទៅសេ x មានណាធ្វើ derivative មកវាទៅទាំងអស់បណ្ដោយរវាង x ហើយ x ការ៉េគឺ derivative ចេញមកខុសគ្នាឆ្ងាយណាដល់ពេលធ្វើមកខ្ញុំធ្វើត្រូវ step អីទាំងអស់ក្បួនអីធ្វើតាមត្រូវទាំងអស់តែខុសខុសអាហ្នឹងខុសពីដើមមកហើយហ្នឹងវាយើងស្អីខុសហើយហ្នឹងហើយពេលហ្នឹងខ្ញុំព្យាយាមផ្ទៀងមើលដែរខ្ញុំមានអារម្មណ៍ពេលដែលខ្ញុំធ្វើចម្លើយចេញហើយណាដល់ចម្លើយចុងក្រោយខ្ញុំមានអារម្មណ៍ថាវាដូចវាអត់ដូចអ្វីដែលខ្ញុំធ្លាប់រៀនសោះអញ្ចឹងខ្ញុំក៏ចាប់ដើម scan មើល scan មើល scan មើលតែវានៅតែអត់ឃើញដោយសារអីយើងក្នុងខួរក្បាលយើងគិតថាហ្នឹង x ការ៉េហើយហើយតែអាដៃនេះវាសរសេរ x នេះអញ្ចឹងយើង fail កន្លែងហ្នឹងមកនឹងជាកត្តាដែលធ្វើខ្ញុំធ្លាក់បន្ទាប់ពីខ្ញុំធ្លាក់ហើយខ្ញុំក៏ទៅសុំទោសលោកគ្រូអញ្ចឹងណាសុំទោសម៉ាក់សុំទោសលោកគ្រូអឺលោកគ្រូនាងបូលគ្រូជ័យតវីលោកគ្រូធូផលណាលោកគ្រូខ្ញុំធ្លាក់ហើយអញ្ចឹងហើយគាត់ក៏បានណែនាំខ្ញុំដែរគាត់ថាខ្ញុំចាំពេលខែ5គាត់មានបើកបរិញ្ញាអញ្ចឹងណាចាំរៀនមួយគាត់បន្ថែមទៅដើម្បីកុំឲ្យយើងភ្លេចមេរៀនអីចឹងទៅហើយខ្ញុំដឹងថាអ្នកនរប្រកាសជាមានសំណួរមួយអីហើយខ្ញុំក៏សួរគ្រូដែរខ្ញុំថាចេះលោកគ្រូរៀននិយាយសាទៅហើយនឹងហើយខ្ញុំនៅចាំរបៀបធ្វើអីទាំងអស់តាអញ្ចឹងខ្ញុំចាំបាច់មករៀនធ្វើអីទៀតអីចឹងណាហើយគាត់ថាឯងអញ្ចឹងមិនអញ្ចឹងឯងចង់ជាប់អត់អីចឹងលក្ខណៈគាត់គាត់លេងសើចមួយយើងអញ្ចឹងណាដោយសារតែខ្ញុំមួយលោកគ្រូស្និទ្ធស្នាលគ្នាដែរអញ្ចឹងក៏និយាយលេងសើចមួយគ្នាច្រើនអញ្ចឹងហើយខ្ញុំក៏ធ្វើតាមលោកគ្រូដែរគឺខ្ញុំមករៀនតាំងពីខែ5ហ្នឹងទៅរហូតដល់គេរៀនត្រៀមពេលរៀនត្រៀមហ្នឹងក៏ខ្ញុំទៅរៀនភាសាទៀតដែរដោយសារអីកុំឲ្យយើងភ្លេចមេរៀនមូលហេតុដែលខ្ញុំទៅរៀនហ្នឹងគឺទី1អ្នកគ្នាទុកចិត្តអត់ថារយៈពេលដែលយើងរងចាំការប្រឡងមកភាសាទៀតនេះអ្នកគ្នាទុកចិត្តខ្លួនឯងអត់ថានឹងយកលំហាត់ទាំងអស់ហ្នឹងមកធ្វើឡើងវិញកុំឲ្យភ្លេចចឹងណាអញ្ចឹងហើយខ្ញុំក៏ទៅរៀនដើម្បីរំលឹករហូតហើយដល់ពេលរៀនភាសាខ្ញុំរៀនភាសាទៀតនិយាយទៅអត់ឲ្យដាច់ទេគឺរៀនជាប់រហូតរហូតដល់ជោគជ័យហើយគ្រាន់តែថាផលវិបាកហ្នឹងគឺរៀងស្ញាញជាមួយមេរៀនតិចដោយសារតែយើងធ្លាប់រៀនហើយយើងទៅរៀនទៀតអញ្ចឹងរៀងស្ញាញតែធ្វើអញ្ចឹងកុំឲ្យយើងភ្លេចហើយយើងយើងវាមានវិន័យល្អខ្លួនឯងអញ្ចឹងណាហើយទាំងអស់ហ្នឹងហើយដែលវាជាមូលហេតុធ្វើឲ្យខ្ញុំទៅរៀន Computer Science មួយទៀតដោយសារអីខ្ញុំខ្លាចឆ្នាំក្រោយខ្ញុំប្រឡងពេទ្យអត់ជាប់ទៀតទៅខ្ញុំបានជំនាញមួយទុកដែរអញ្ចឹងហើយបានជាប់ជំនាញ Computer Science មកដល់សប្តាហ៍ហ្នឹងតែសប្តាហ៍ខ្ញុំប្រឡងពេទ្យជាប់ហើយខ្ញុំប្រឡងពេទ្យជាប់ហើយអញ្ចឹងខ្ញុំរៀនពេទ្យផងពេទ្យហ្នឹងគឺរៀនវិជ្ជាបណ្ឌិតទូទៅពេទ្យផង Computer Science ផងតែខ្ញុំក៏សូមអរគុណទៅដល់លោកគ្រូនាងបូលោកគ្រូធូផនិងលោកគ្រូជ័យតាវីដែលបានបរៀននិងឲ្យយោបល់ខ្ញុំជាច្រើនពិតជាដឹងគុណលោកគ្រូមែនតើហើយពិតជាអរគុណលោកគ្រូច្រើនមែនតើហើយពិតជាសំណាងដែលបានស្គាល់លោកគ្រូអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេ so bye bye អ្នកនរគ្នា។